ឥឡូវសុំចាប់ដើមជាមួយនឹងសំណួរបាទអរគុណច្រើនលោកគ្រូហើយយើងចាប់ដើមសំណួរដំបូងពីខាងប្រិមិត្តសង្គម Facebook បាទគាត់កំពុងតែចូលមើលហើយរងចាំក្នុងការចម្លើយពីលោកគ្រូលោកគ្រូបានមានប្រសាទតាក់ទងជាមួយនឹងការទទួលទានទឹកអាកាឡាំងនិងទឹកសាជារ៉ែលោកគ្រូពីខាងដើមហើយគាត់មានចងល់តាក់ទងជាមួយនឹងពាក្យថា metabolism បាទអញ្ចឹងពាក្យថា metabolism ហ្នឹងគាត់ក៏ថាជាពាក្យបច្ចេកទេសមួយលោកគ្រូហើយ metabolism ហ្នឹង metabolism សួរខ្ញុំលោកគ្រូបកបំបីអាកុំព្យូទ័រហ្នឹងបកថាម៉េចកុំព្យូទ័រហ្នឹងកុំព្យូទ័រកុំព្យូទ័របាទលោកគ្រូ metabolism metabolism ហើយបើអត់ចេះអាហ្នឹងឲ្យខ្ញុំនិយាយថាម៉េចបើអត់ចេះយើងកុំចេះយើងកុំចេះហ្មងបើហ្នឹងពាក្យគេអញ្ចឹងបាទ metabolism ហ្នឹងបកប្រែថាការបំបែកធាតុហើយទីសួរលោកគ្រូបំបែកធាតុនឹងធាតុអីបំបែកខ្លះបើចង់បណ្ដៃចង់រៀនអាហ្នឹងបណ្ដៃត្រូវគិតមកវិញខ្ញុំរៀនពីទី1ដល់ទី12វា12ឆ្នាំបាទខ្ញុំរៀនត្រាក់បរិញ្ញា5ឆ្នាំទៀត17ខ្ញុំរៀនអនុបណ្ឌិត2ឆ្នាំទៀត19ខ្ញុំរៀនបណ្ឌិត10ឆ្នាំទៀត29ឆ្នាំទៀតចាំចេះពួកត្រូវរៀនអញ្ចឹងអាហ្នឹងវាត្រូវអញ្ចឹងឲ្យខ្ញុំសួរទេលោកគ្រូអានេះបញ្យល់ខ្ញុំបញ្យល់បានប៉ុណ្ណឹងហើយបើចង់ឲ្យខ្ញុំបញ្យល់លម្អិតទៅទៀតអញ្ជើញមកអញ្ជើញមកមកចាំមណ្ឌលផាសុកភាពឥឡូវនេះយើងអនុញ្ញាតឲ្យជួប2ថ្ងៃក្នុងមួយសប្តាហ៍គឺថ្ងៃពុធនិងថ្ងៃសៅរ៍បាទលោកគ្រូអាចជួបបាននៅថ្ងៃពុធនិងថ្ងៃសៅរ៍ហើយចង់ដឹងពីអាមេតាបូលីសហ្នឹងយ៉ាងម៉េចយ៉ាងម៉េចខ្ញុំទៅសេប្រតិកម្មគីមីឲ្យមើលតែដល់ទៅសេទៅតាំងបើអូលោកគ្រូឈឺក្បាលណាដល់លោកគ្រូឈឺក្បាលសួរទៅអីដូចណាវាមេតាបូលីសហ្នឹងគឺជាការបំបែកនៃសារធាតុចិញ្ចឹមឲ្យទៅជាធម្មពលណែតាមការធ្វើប្រតិកម្មគីមីរបស់អាមីឡាសដែលមាននៅក្នុងរាងកាយហើយដល់តើឆ្ងល់ពាក្យសួរសួរពាក្យអាមីឡាសទៀតណានឹងសំទោសហើយបើសិនបងឯងគេទៅយល់ថាគេប្រើហើយអាពាក្យអស់ហ្នឹងគឺឥឡូវនេះខ្ញុំកំពុងតែបន្ទោសអ្នកប្រាជ្ញខ្មែរនេះបាទលោកគ្រូដែលទៅសេមួយថ្ងៃមួយថ្ងៃឲ្យកូនខ្មែរទៅសេអសរខ្មែរទៅសេអសរបរទេសមិនបានប៉ុន្តែអសរខ្មែរនឹងមិនព្រមបង្កើតពាក្យថ្មីសោះនៅតែអាពាក្យចាស់ដដែលនោះបកាយបកើតបកើតអាពាក្យមេតាបូលីសនេះទៅជាខ្មែរមកគេនិយាយថាអីណោបកើតខ្លះទៅអាអាមីឡាស់នេះស្អីគេបកើតខ្លះទៅហើយអត់បកើតសោះហើយនិយាយថាអូអភិរិយអសរខ្មែរណាទៅសេអសរខ្មែរសេអសរខ្មែរកុំព្យូទ័រខ្ញុំទៅសេវាមិនត្រូវដែរអសរខ្មែរនោះអេទៅសេអ៊ីចេះចុះបើគេហៅថាកុំព្យូទ័រវិញមិនដែរណោទៅសេអសរកុំព្យូទ័រទៅសេអសរខ្មែរអត់ទៅសេអសរខ្មែរកុំព្យូទ័រនឹងវាអត់ត្រូវពួកខ្មែរជុំកាលនឹងសម្ដែងប្រសងគ្រាជួនណាត់អត់ទៅសេនឹងផងបាទលោកគ្រូហើយសួរថាអេទៅសេតាអីតាមវចនានុក្រមសម្ដែងប្រសងគ្រាជួនណាត់សម្ដែងប្រសងគ្រាជួនណាត់មានពាក្យកុំព្យូទ័រឯណាណែណែណែឥឡូវ Facebook អ្នកខ្លះហៅ Facebook មិនទៅយោអានធ្វើម៉េចគេហៅកាត់ទេណាហើយឥឡូវស្អីគេចេញអាពាក្យ Pro ឯគេទៀតណានោះអានឹងស្អីទៅយោប្រោភូតអញ្ចឹងអាហ្នឹងមិនដឹងទេខ្ញុំវាមិនដឹងដែរមកខ្ញុំលឺសូគេនិយាយអញ្ចឹងដែរគ្រប់គ្នាទៅហើយនោះនោះលោកអ្នកប្រាជ្ញខ្មែរដែលចង់ឲ្យគេទៅសេខ្មែរនោះគួរដែរមើលប្រជុំនេះបង្កើតពាក្យថ្មីខ្លះមើលអត់បង្កើតសោះហើយម្ដងឲ្យគេទៅសេទៅខ្មែររហូតដល់តាភាសាឥឡូវគេទំនើបអស់ហើយទៅសេវាមិនចេញទៅម៉េចអាហ្នឹងវាអញ្ចឹងណាបាទយើងបន្តសំណួរទៀតពីខាងព្រះស្ដេចខេត្តព្រៃវែងបាទលោកអ៊ំប្រុសអាយុ58ឆ្នាំហើយលោកគ្រូគាត់ថាមកដល់ពេលនេះគឺគាត់អត់ដាកកខ្យល់ម្ដងហ្នឹងបាទរហូតដល់កូនគាត់ឆ្ងល់ថាម៉េច
ពួកឯងល្អបើឥឡូវលុយសេនអត់មានចាស់ចាស់ហ្នឹងណាឥឡូវលុយសេនគេឈប់បោះហើយឥឡូវហ្នឹងយើងប្រើឥឡូវហ្នឹងវាអត់ទៀតនិយាយរួមទៅពិបាករកសេនប្រើឥឡូវហ្នឹងបាទលោកគ្រូសេនឥឡូវហ្នឹងគេធ្វើដល់គេធ្វើវាមិនមែនលុយសួរតែឥឡូវសេនកោសខ្យល់ដែលគេធ្វើនឹងសេនលុយខុសគ្នាខ្លាំងណាសេនលុយវាលោងជាងវាក្រាស់ជាងហើយវាមិនមែនធ្វើពីស្ពាន់សុទ្ធទៀតអានេះមិនមែនស្ពាន់ទៀតជួកកដែកកោសទៅជួកមុតខ្នងបាទលោកគ្រូសេនពីដើមអត់មុតទេណាបាទតើតើមួយការកោសខ្យល់និងការជប់នឹងខុសគ្នាទេលោកគ្រូអេកោសខ្យល់និងកោសជប់នឹងវាខុសគ្នាត្រង់កោសហើយមួយជប់នឹងឯងអ្នកខ្លះគេនិយមកោសក៏កោសទៅអ្នកខ្លះគេនិយមជប់ក៏ជប់ទៅហើយមានអ្នកខ្លះថាអេជប់បៃក្របឈាមស្លាប់ហ៎កោសខ្យល់បៃក្របឈាមស្លាប់ហ៎អេពីដូនតាមកដែលមានមជុលចាក់ទេហ៎ចាក់ថាកោសតែអញ្ចឹងប្រសាយកោសក្រុនក្តៅកោសល្ងាកោសក្រុនចែងក៏កោសម៉េចមិនឃើញបៃក្របឈាមស្លាប់ទេបាទយ៉ាងហ្នឹងជួងកាលហ្នឹងយើងនាំយកអាពាកទំនើបមកពេកវាភ្លេចគិតថាខ្មែរយើងជាអីណែនៅអឺរ៉ុបគេអាចបៃក្របឈាមស្លាប់ហើយព្រោះហេតុអីគេតិចគេល្ងាស្បែកគេស៊ីនំប៉ាំងស្បែកអាយស៊ីបាកកវាខុសគ្នាស្បែកវាខុសគ្នាអាកាសធាតុអញ្ចឹងយើងទំនៀមទម្លាប់ប្រពៃណីផងយើងយកតែអញ្ចឹងមកហើយមានអីខុសឲ្យទៅឈឺហើយបើអត់កោសក៏ល្អដែរមានអីមានណាថាអត់កោសគឺស្លាប់បាទលោកគ្រូអត់ឈឺអីផងហើយមិនទៀតបាទពួកគាត់ចង់អរគុណផងដែរជាមួយនឹងគូការសុខភាពលោកគ្រូគឺបាទឲ្យរាងកាយរបស់គាត់នេះមានកម្លាំងមកមួនបាទហើយទី2ទៀតគាត់បានប្រើប្រាស់នៅឧបករណ៍ចោះទឹកមកខែនេះជាប្រភេទចោះទឹកអាសនិកបាទគេកោអាលោកគ្រូបាទសំដៅអញ្ចឹងគាត់ចង់សាកសួរលោកគ្រូថាគាត់វ័យប៉ុណ្ណេះបើសិនជាគាត់ផ្លាស់ប្ដូរមកការទទួលទានទឹកអាកាឡាំងដែលមានកម្រិត pH ហ្នឹងរហូតដល់ 8.0 ហ្នឹងតើតាអាចផ្ដល់ឲ្យរាងកាយរបស់គាត់ហ្នឹងកាន់តែមានភាពប្រសើរឡើងគាត់ទឹកអាល់កាឡាំងគឺជាទឹកដែលមានកម្រិត pH ខ្ពស់ដែលវាធ្វើឲ្យមានតុល្យភាពអាសារធាតុពុលនៅក្នុងរាងកាយអញ្ចឹងពាក្យខ្ញុំនិយាយពាក្យថាសារតុល្យភាពសារធាតុពុលនៅក្នុងរាងកាយអស់លោកសៃយុតាត្រូវយល់ថារាងកាយយើងពិតជាមានសារធាតុពុលទោះជាយើងចង់សម្អាតវាឲ្យអស់អាលីងក៏នៅតែមានសារធាតុពុលដែរបានពីព្រោះថាការផលិតនៃសារធាតុពុលនេះវាមានរៀងរាល់វិនាទីផលិតរៀងរាល់វិនាទីមកសារធាតុពុលនោះអញ្ចឹងប្រសិនបើចង់ឲ្យមានឲ្យអស់សារធាតុពុលតើតើយើងកុំឲ្យឈាមកុំឲ្យបេះដូងនោះវាដើរអញ្ចឹងបើបេះដូងអត់ដើរវាស្លាប់បានចង់ធ្វើឲ្យមានតុល្យភាពសារធាតុពុលបញ្ជាក់ថាកម្រិតសារធាតុពុលឲ្យនៅក្នុងកម្រិតទាបចំណុចពេលណាដែលយើងបន្ថយឬក៏កម្រិតសារធាតុពុលឲ្យមាននៅក្នុងកម្រិតទាបរាងកាយយើងនឹងមិនរលាកទេឧទាហរណ៍ថាយើងមិនមានបញ្ហារលាកសន្លាក់បាទយើងមិនមានបញ្ហារលាកថ្លើមយើងមិនមានបញ្ហារលាកលំពេងឬក៏រលាកសរីរាង្គដទៃៗទេប្រសិនបើបរិមាណធាតុពុលនឹងវាមានសមតុលឬក៏តុល្យភាពទៅនឹងអ្វីដែលរាងកាយបញ្ចេញក្រៅបាទបញ្ចូលនឹងបញ្ចេញនឹងវាស្មើគ្នាអញ្ចឹងទៅវាមានតុល្យភាពហ៎ហើយប្រសិនបើជាតិពុលជាទូទៅជាតិពុលនឹងវាច្រើនពេកនៅក្នុងរាងកាយយើងនេះពីព្រោះថាទោះបីជាយើងមិនធ្វើអីតែលោកគ្រូចាំបើខ្ញុំអត់ផឹកខ្ញុំអត់ស៊ីណាខ្ញុំដេករហូតអញ្ចឹងស្មានជាតិពុលអត់
ថាទោះបីជាយ៉ាងម៉េចក៏មានជាតិពុលដែរឲ្យទៅដង្ហើមនេះនៅដកបាទហេឥឡូវខ្ញុំអត់ដកដង្ហើមទៀតអត់ដកដង្ហើមទៀតបាត់ជាតិពុលរលីងមកពួកអត់មានអ្នកទៅវាស់ទេជាតិពុលនោះទៅស្លាប់ហើយគ្មានអ្នកគេមើលកម្រិតជាតិពុលទៀតទេអញ្ចឹងណាអញ្ចឹងដល់ពេលណាដែលដង្ហើមនៅដកកាលណាបរិមាណអុកស៊ីហ្សែននៅក្នុងចូលនៅក្នុងខ្លួនរាងកាយវាធ្វើប្រតិកម្មឬក៏ការបំបែកសារធាតុគេប្រើភាសាបច្ចេកទេសថា metabolism ឲ្យទៅមានអុកស៊ីហ្សែនចូលគឺវាធ្វើថាការបំបែករាងកាយការបំបែកសារធាតុចិញ្ចឹមហ្នឹងគឺវាធ្វើអញ្ចឹងមកអញ្ចឹងកាលណាបំបែកសារធាតុចិញ្ចឹមវាមាន2ទី1វាបង្កើតឲ្យមានជាកាម៉ុនតែកាលណាកាម៉ុនឬក៏អំពើកើតឡើងឬក៏ប្រតិកម្មកើតឡើងកម្ដៅកើតឡើងណាបាទទី2វាផលិតជាតិពុលវាយកសារធាតុចិញ្ចឹមហើយវាផលិតជាតិពុលហ่ะអញ្ចឹងជាជាតិពុលជាសត្វចានុមានអញ្ចឹងមករាងកាយវាផលិតអញ្ចឹងអញ្ចឹងដូចខ្ញុំជម្រាបអញ្ចឹងណាបើមិនពេញចិត្តនឹងរាងកាយផលិតជាតិពុលទេអត់ដង្ហើមឲ្យស្លាប់អាហ្នឹងឡើយមានហើយហើយបើកាលណាអត់ដង្ហើមឲ្យស្លាប់ហើយគេលែងពោះជាតិពុលហើយអញ្ចឹងប្រសិនបើអ្ហ្មៃចង់ទទួលទានទឹកដែលមានកម្រិត pH ខ្ពស់វាកាន់តែធ្វើឲ្យសុខភាពអ្ហ្មៃប្រសើរឡើងបាទមមួនណាស្រឡះក្នុងខ្លួនអូមែនតើអូអាយុច្រើនហើយអត់ដែលកោសខ្យល់មែនបញ្ជាក់ថាអត់ឈឺទេមែននេះជួងកាអ្នកខ្លះឈឺហួសពីការកោសចាឈឺដល់ហោដល់អត់ដឹងឈឺហួសពីការកោសអញ្ចឹងមែនដល់រាងកាយនោះមិនឈឺទេណាចុះឥឡូវយកអរសាសបត់ខ្ញុំ4នឹងធ្វើអីយកបត់ឈឺអីយកលោកគ្រូដាក់អរសាសទៅមានកម្លាំងណាអញ្ចឹងមិនបានអត់កម្លាំងអត់កម្លាំងនឹងម៉េចអត់កម្លាំងនឹងបញ្ជាក់ថារាងកាយនឹងវាមានអតលយភាពកន្លែងណាមួយហើយអរលោកលោកស្រីយោតាត្រូវជ្រាបថាណែដោយសារតែការផលិតនៃជាតិពុលហ្នឹងណាបានធ្វើឲ្យយើងនឹងវាចាស់ហើយកាលណារាងកាយនេះវាផលិតជាតិពុលច្រើនពេកយើងមិនសម្អាតវារាងកាយវាអត់ចាស់ទេតែវាកញ្ចាស់ចេះបាទលោកគ្រូអាយុតិចទេតែរាងកាយកញ្ចាស់ធ្វើម៉េចមករៀងកាយកញ្ចាស់បើវាផលិតជាតិពុលច្រើនពេកហើយយើងមិនព្រមយកជាតិពុលចេញរាល់ថ្ងៃនេះយើងពុលដោយសារតែឥទ្ធិពលនៃការផលិតជាតិពុលរបស់រាងកាយកំពុងតែពុលឲ្យដាក់ជាតិពុលបន្ថែមទៀតហើយចង់រស់ឲ្យបានស្រួលដូចកើតមួយថ្ងៃមួយថ្ងៃត្រូវគិតការបញ្ចូលនៅសារធាតុគីមីពុលបន្ថែមគួរឲ្យតិចបំផុតតាមដែលអាចធ្វើទៅបាននឹងជួយរាងកាយនៅក្នុងការបន្សាបនៅសារធាតុគីមីពុលផ្សេងទៀតដែលរាងកាយផលិតឡើងដែលរាងកាយផលិតឡើងអញ្ចឹងបានធ្វើឲ្យរាងកាយនេះវាមានតលយភាពក្មេងជាងវ័យណាឬក៏ក្មេងស្មើវ័យមិនក្មេងជាងវ័យទេក្មេងស្មើវ័យបានហើយបានអញ្ចឹងពួកកាលណាក៏ក្មេងជាងវ័យពេកលោកគ្រូតើណាក្មេងជាងវ័យពេកសង្ស័យកាយសម្ផស្សហ่ะណាហើយបើក្មេងស្មើវ័យទៅអត់អីទេបាទព្រោះរាងកាយអ្នកណាទោះបីជាមិនចាស់សោះក៏នៅស្លាប់ដែរអស់ត្រឹមយាយវិសាខាហើយមិនអញ្ចឹងបាទលោកគ្រូចាស់ប៉ុណ្ណាក៏ស្លាប់ដែរជំនាន់ព្រះពួកភិក្ខុគេប្រើតែពាក្យក្មេងជាងវ័យលោកគ្រូទេក្មេងស្មើវ័យពួកគេមិនដឹងទៅពាក្យក្មេងស្មើវ័យនឹងវាមិនអញ្ចឹងហ៎បើអ្នកនឹង40ឆ្នាំហើយបើគាត់នៅស្មើគេមើលទៅស្មើអាយុ40ឆ្នាំបើន័យថាគាត់ក្មេងជាងក្មេងស្មើវ័យហើយហ្នឹងចឹងណាបើគាត់40គេមើលទៅឃើញ50បើន័យថាគាត់ចាស់ជាងវ័យចាហើយបើសិនបើគេមើលទៅឃើញអេរាងកាយគាត់ថា20អាហ្នឹងគេថាក្មេងជាងវ័យបាទ
ចឹងបន្តែយើងមិនចង់បានអាក្មេងជាងវ័យនឹងទេយើងចង់បានឲ្យក្មេងស្មើវ័យបានហើយហើយក៏មិនចង់ឲ្យចាស់ចាស់ជាងវ័យដែរចុះយើងនិយាយពាក្យក្មេងជាងវ័យបានមិនក៏យើងមិននិយាយពីចាស់ស្មើវ័យឬក្មេងស្មើវ័យដែរចុះបាទលោកគ្រូចឹងយើងនិយាយពីក្មេងស្មើវ័យឬចាស់ស្មើវ័យដែរទៅបើយើងប្រើពាក្យតែក្មេងជាងវ័យចឹងណាតែឥឡូវបន្តទៀតបាទអរគុណលោកគ្រូយើងបន្តសំណួរតាក់ទងជាមួយនឹងការទទួលទានទឹកមួយទៀតពីខាងតាកៅបងស្រីមានអាយុ32ឆ្នាំដែលគាត់ពីមុនមកមានបញ្ហាប្រព័ន្ធរំលាយអាហារធ្ងន់ធ្ងរតាក់ទងជាមួយនឹងគាត់ឲ្យតែទទួលទានអាហារទៅចាប់ដើមធ្វើគាត់ឆ្អល់ហើយភើខ្លាំងបាទជាពិសេសវាក្តៅស្ទុំស្ទុំដោយគាត់ទទួលទានហឹលឬមួយក៏ទទួលទានអាហារប្រៃចឹងនេះក៏វាគឺនៅពោះរបស់គាត់ហ្នឹងដែរគ្រូប៉ុន្តែគាត់បានអនុវត្តគោលការណ៍4រយៈពេល1ខែមកស្រាប់តែវាបាត់ទៅបាទបាទអញ្ចឹងគាត់ក៏អត់ញ៉ាំទឹកញ៉ាំទៀតទេគាត់អនុវត្តគោលការណ៍ដល់បច្ចុប្បន្ននេះគាត់ថាធម្មតាបាទការបត់ជើងធម្មតាការទទួលទានដំណេកអីធម្មតាលេខអីមកវិញបាទបាទបើធម្មតាហើយមានអីទៀតអញ្ចឹងគាត់យល់ថារាងកាយរបស់គាត់នេះវាជាបាខ្លួនឯងមែនប្រកបណាស់ថានៅលើលោកនេះមិនមែនមានរៀនគ្រូពេទ្យណាម្នាក់អាចជាបារាងកាយឲ្យជាទេហើយក៏មិនមានថ្នាំណាមកគ្រប់ដែលអាចព្យាបាលរាងកាយនេះឲ្យជាដែរប្រសិនបើមានតែថ្នាំសូម្បីតែមកគ្រប់ដែលអាចព្យាបាលរាងកាយនេះឲ្យជារាងកាយនេះនឹងមិនស្លាប់ទេហើយប្រសិនបើមានគ្រូពេទ្យតែម្នាក់ព្យាបាលមនុស្សម្នាក់ឲ្យជានោះមនុស្សនៅលើលោកនេះនឹងលែងស្លាប់ដែរប៉ុន្តែពិតណាស់ថារាងកាយរបស់យើងគឺជារាងកាយដែលត្រូវអនុវត្តនៃការជួសជុលនិងការព្យាបាលខ្លួនឯងអរលោកសាយយោតាដែរឃើញហើយនៅពេលណាដែលយើងលបោះនៅលើស្បែកដៃបាទជាទូទៅយើងអត់ដែរឃើញស្បែកកាពេះគូនមកដោះខ្លួនហ្នឹងទេមិនយ៉ាងឃើញតែស្បែកដៃមកដោះខ្លួនហ្នឹងណាដែរហ្នឹងអញ្ចឹងនៅពេលណាដែលស្បែកហ្នឹងយើងវាឃើញតែស្បែកតឡៃហ្នឹងមកដោះបញ្ជាក់ថាសរីរាង្គនោះគឺជាអ្នកដែលព្យាបាលខ្លួនឯងយ៉ាងពិតប្រាកដរាងកាយយើងត្រូវការទឹករាងកាយយើងត្រូវការសារធាតុចិញ្ចឹមរាងកាយយើងត្រូវការអុកស៊ីហ្សែនអញ្ចឹងអុកស៊ីហ្សែនដែលរាងកាយយើងយកទៅប្រើប្រាស់គឺការធ្វើកិច្ចការងារសម្រាប់បំលែងសារធាតុចិញ្ចឹមឲ្យទៅជាធម្មពលដើម្បីរាងកាយនេះអាចមានអតិពលធម្មពលក្នុងការជួសជុលក្នុងការការព្យាបាលណាឬមួយក៏ការបង្កើតឡើងវិញនៅអវ័យដែលបានខូចខាតអញ្ចឹងប្រសិនបើក្រណអនុវត្តប៉ុណ្ណឹងហើយជាអានឹងមានប្របាក់អីឆ្លើយតបនឹងប្អូនសូនីតាដែរគាត់សួរថាអេទឹកញោមទេពហ្នឹងមានអតិពលអីខ្លះដល់សុខភាពហើយមនុស្សប្រភេទណាដែលហូបទឹកញោមទេពបាននៅខ្ញុំជម្រាបបងឯងតិចមនុស្សប្រភេទណាក៏អាចហូបបានដែរជនជាតិហូបបានគេសួរខ្ញុំមនុស្សប្រភេទណាហូបបានហើយមនុស្សបងឯងចង់និយាយថាប្រភេទមនុស្សហ្នឹងប្រភេទមនុស្សអត់ម៉េចຕ້ອງមករឿងប្រភេទមនុស្សណាដែលអាចហូបទឹកញោមទេពបានអ្នកណាក៏អាចទទួលទានទឹកញោមទេពបានដែរកូនក្មេងក៏បានមនុស្សចាស់ក៏បានមនុស្សធំក៏បានមនុស្សកោងខ្នងក៏បានមនុស្សគោមក៏បានអ្នកពិការក៏បានណាជនជាតិអាហ្វ្រិកក៏បានអ្នកណាក៏អាចទទួលទានទឹកញោមទេពបានដែរប៉ុន្តែត្រូវគោរពលក្ខខណ្ឌទទួលទានស្រាបៀរបារីមិនលក់ជូនទេអត់ឈឺក៏អត់លក់ជូនដែរឈឺហើយទទួលទានទឹកញោមទេពមិនត្រូវបើន័យថាទទួលទានទឹកញោមទេពទៅមិនជាក៏អត់លក់ឲ្យដែរផ្ញើគេទិញក៏អត់លក់ដែរអូចង់ទទួលទានសាក់លបងអត់លក់ដែរ
អេខ្ញុំហូបទៅញ៉ាំទេថែទាំសុខភាពទៅញ៉ាំទេមិនមែនជាចំណីកោសិកាសម្រាប់ថែទាំសុខភាពទេអញ្ចឹងមិនលក់ជូនទេចង់សួរថាលក់ជូនឲ្យអ្នកណាលក់ជូនឲ្យអ្នកណាក៏ដោយឲ្យតែចង់ជាពីជំងឺដែលមានភាពរ៉ាំរ៉ៃហើយជំងឺនោះត្រូវទៅនឹងអវ័យដែលរាងកាយនេះត្រូវធ្វើឲ្យជាខ្លួនឯងប្រឧទាហរណ៍ឲ្យលោកលោកស្រីយល់តាមមានជំងឺហ្នឹងស្រាប់តែវាដល់ដំណាក់កាលចុងក្រោយហ่ะបាទបានន័យថាវាចោះវាលើភ្នំមកវិញហ่ะហើយចង់ឲ្យជាជាមិនរួចអូគ្រោះថ្នាក់ចរាចរណ៍ដៃយើងខ្ទេចវល់ឲ្យទៅធ្វើម៉េចមនុស្សមិនត្រូវទៅរកសង្គ្រោះបន្ទាន់មិនមករទាំងយោទេពទៅធ្វើម៉េចកើតអញ្ចឹងទាំងយោទេពជាចំណៃកោសិកាដែលមានអន្តិពលសម្រាប់បំបានដល់ភាពរ៉ាំរ៉ៃទាំងឡាយទាំងពួងដែលមាននៅក្នុងរាងកាយរហូតដល់ជាង270ជំងឺដែលរាងកាយនេះមានបាទអញ្ចឹងទាំងយោទេពមានអន្តិពលប្រមាណជាជាង 50% នៅក្នុងរាងកាយព្រោះរាងកាយយើងនេះមានជំងឺប្រមាណជាជាង550ជំងឺអញ្ចឹង5ជាង500ជំងឺទឹកញោមទេពជួយបានជាង200អញ្ចឹងនៅជាង200ទៀតដែលទឹកញោមទេពជួយអត់បាននៅក្នុងនោះរួមទាំងជំងឺគ្រុនចាញ់ផងដែរបាទគ្រុនពោះវៀនណាអាហ្នឹងមករកទឹកញោមទេពអត់បានទេហើយអ្នកខ្លះហ្នឹងគាត់មានបញ្ហាដែលតាក់ទងទៅនឹងជំងឺអីគេនោះជំងឺស្នេហាណោះអាហ្នឹងទឹកញោមទេពជួយអត់បានទេបើថាបើខ្សោយផ្លូវភេទបានយ៉ាអញ្ចឹងណាហើយវណ្ណខ្លះគេថាអូដល់អោមករោគថ្នាំខ្ញុំបកកែផ្លូវភេទលេខ1ខ្ញុំប្រាប់ថាតើបីថ្នាំប៉ុណ្ណាក៏ដោយខ្ញុំជម្រាបថាប្រសិនបើនៅលើលោកនេះមានថ្នាំជួយជីវិតផ្លូវភេទឲ្យខ្លាំងអញ្ចឹងអត់មានអ្នកខ្សោយផ្លូវភេទទេប៉ុន្តែសួរថាបិញបានខ្សោយផ្លូវភេទខ្សោយផ្លូវភេទផ្លូវភេទហ្នឹងវាតកតងកត្តាសំខាន់4អញ្ចឹងបើ4ហ្នឹងធ្វើបានទាំង4ហ្នឹងណាបានវាខ្លាំងហើយបើ4នឹងធ្វើអត់បាន4នឹងវាអត់ខ្លាំងយើងហ្មងហើយក៏មិនថាគេដែរមានថ្នាំជួយផ្លូវភេទឲ្យខ្លាំងអត់មានទេបើសិនចង់ឲ្យយើងផ្លូវភេទខ្លាំងទី1គឺត្រូវធ្វើឲ្យខ្លួនឯងនឹងក្មេងស្មើវ័យក្មេងស្មើវ័យបានហើយមិនបាច់ក្មេងជាងវ័យទេក្មេងត្រឹមស្មើវ័យយ៉ាងតិចបានគ្រូហើយបើកញ្ចាស់ជាងវ័យមិនបាច់ទៅរកអីមកកែទេអស់ហើយអានោះអស់ហើយ